ខ្លួនជនសង្ស័យ3នាក់និងគ្រឿងញៀនចំនួន10កញ្ចប់មកសញ្ញាជួញដូរគ្រឿងញៀន3នាក់ត្រូវបានកម្លាំងក្រុមបង្ការបង្ក្រាបនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងធ្វើការឃាត់ខ្លួនកាលពីវេលាម៉ោង2រសៀលថ្ងៃទី20ខែតុលាម្សិលមិញនៅចំណុចបន្ទប់ផ្ទះសំណាក់បូរាស្ថិតក្នុងភូមិអង្គសង្កាត់អូចាក្រុងបាត់ដំបងលោកឈឿងកំសុងមេក្រុមបង្ក្រាបបង្ការបានឲ្យដឹងថាមុនឃាត់ខ្លួនជនសង្ស័យទាំង3នាក់គឺកម្លាំងសមត្ថកិច្ចជំនាញបានកំណត់មុខសញ្ញាករណីបង្ករបួសស្នាមដោយជនបង្កទៅស្នាក់នៅបន្ទប់ផ្ទះជួលខាងលើលុបពេលចុះទៅដល់ទំលាយបន្ទប់ជួលក៏ឃើញមានជនសង្ស័យចំនួន3នាក់ហាក់មានការផិតភ័យដោយមានការសង្ស័យសមត្ថកិច្ចក៏ឆែកឆេរក៏ប្រទះឃើញមានគ្រឿងញៀនប្រភេទមាតកកចំនួន10កញ្ចប់តូចដែលលាក់នឹងខ្លួននឹងក្នុងមួកសុវត្ថិភាពលោកមេក្រុមបញ្ជាក់ថាជនសង្ស័យទី1មានឈ្មោះងួនវិបុលភេទប្រុសអាយុ34ឆ្នាំទី2ឈ្មោះកែវពេញលៀបភេទប្រុសអាយុ18ឆ្នាំនិងទី3ឈ្មោះខៀងម៉ាណេតភេទប្រុសអាយុ25ឆ្នាំទាំង3នាក់រស់នៅក្នុងភូមិតាគៀចាស់អូតាគៀង2សង្កាត់ទួលតាឯកក្រុងបាត់ដំបងឆ្នាំនេះទាំងនេះពួកគេតែងមកពីប៉ោយប៉ែតខេត្តបន្ទាយមានជ័យយកមកចែកចាយលក់នៅក្រុងបាត់ដំបងក្រោយខាត់ខ្លួនជនសង្ស័យទាំង3នាក់និងវត្ថុតាងត្រូវបានសមត្ថកិច្ចបញ្ជូនទៅការិយាល័យប្រឆាំងគ្រឿងញៀនខេត្តដើម្បីសាកសួរនិងកសាងសំណុំរឿង